ឥឡូវនេះខ្ញុំសូមគោរពជម្រាបសួរដល់បងប្អូនទាំងអស់គ្នាជាទីរាប់អានថ្ងៃនេះខ្ញុំមានប្រធានបទមួយចង់ចែករំលែកអំពីប្រធានបទ5ដីអំពី5កលឹះរៀបចំនិងទុតឯកសារ Filling System ឲ្យមានរបៀបរត់ញីខឿនដែលជាប្រព័ន្ធគឺកិច្ចការរដ្ឋបាលឥឡូវមុននឹងចូលសម្រាយក៏ដូចជាពន្យល់នៅអត្ថបទនេះខ្ញុំសូមមេត្តាខន្តីអភ័យទោសដល់ប្រិយមិត្តទាំងអស់គ្នាឲ្យបានជាថាដោយសារបញ្ហាសំឡេងខ្ញុំគឺនិយាយអត់សូវច្បាស់និងនិយាយយឺតសូមបងប្អូនកុំមេត្តាកុំប្រកាន់ដល់រូបខ្ញុំអីឥឡូវកុំឲ្យខាត់ពេលយូរយើងទៅរីករាយទៅស្ដាប់ខ្ញុំសម្រាយដូចតទៅនៅក្នុងយុទ្ធសម័យព័ត៌មានវិទ្យានិងការងារការិយាល័យ Digital យើងម្នាក់ត្រូវដោះស្រាយនិងទទួលឯកសាររាប់រយរាប់ពាន់ជារៀងរាល់ខែទោះបីជាឯកសារជាក្រដាសណាមឬជាឯកសារ Digital PDF Word Excel ក៏ដោយបញ្ហាប្រឈមធំបំផុតដែលមនុស្សភាគច្រើនជួបប្រទះគឺការចំណាយពេលរាប់ម៉ោងដើម្បីស្វែងរកការងារតែមួយស្វែងរកឯកសារតែមួយសន្លឹកឬការបាត់បង់ឯកសារសំខាន់នៅពេលទៅការបន្ទាន់ដោយសារតែខ្វះប្រព័ន្ធទុតឯកសារដែលមានរបៀបរៀបរយសភៅណែនាំដីពី5កលឹះរៀបចំនិងទុតឯកសារឲ្យមានរបៀបរកងាយឃើញនេះត្រូវបានរៀបចំឡើងដើម្បីដល់នូវយុទ្ធសាស្ត្រងាយតែមានប្រសិទ្ធភាពពោះជួយឲ្យអ្នកអាចបង្កើតប្រព័ន្ធគ្រប់គ្រងឯកសារមួយដ៏មានលក្ខណៈស្តង់ដារអាចបាននិងបង្កើនល្បឿនការងាររបស់អ្នកឲ្យលឿនជាងមុនហ្វេដងឥឡូវកុំឲ្យខាត់ពេលយូរយើងទៅចូលកថាខណ្ឌទី1ការយល់ដឹងពីតម្លៃនៃការបង្កើតប្រព័ន្ធទុតឯកសារប្រកបដោយប្រសិទ្ធភាពការបង្កើតប្រព័ន្ធទុតឯកសារ Filling System ដែលមានរបៀបរៀបរយមិនមែនគ្រាន់តែជាការរៀបចំឲ្យមើលទៅស្អាតមែននោះទេប៉ុន្តែវាគឺជាការវិនិយោគលើពេលវេលានិងសុខភាពផ្លូវចិត្តរបស់អ្នកធ្វើការងារកាលណាឯកសារត្រូវបានទុកដាក់ដោយគ្មានសណ្ដាប់ធ្នាប់វានឹងបង្កើតជាភាពស្មុគស្មាញនិងបង្កើនកម្រិតstress នៅក្នុងកំឡុងពេលបំពេញការងារ stress និងស្មុគស្មាញក្នុងអំឡុងពេលបំពេញការងារជាពិសេសនៅពេលមានតម្រូវការបញ្ញាប់បន្ទាន់ផ្ទុយទៅវិញប្រព័ន្ធទុតឯកសារដ៏ល្អមួយនឹងជួយកាត់បន្ថយភាពរញ៉េរញ៉ៃបង្កើនភាពច្បាស់លាស់ក្នុងខួរក្បាលនិងជួយឲ្យដំណើរការងារជាទូទៅប្រព្រឹត្តទៅបានយ៉ាងរលូនដែលជាគ្រឹះដ្ឋានដ៏សំខាន់ក្នុងការកសាងបរិយាកាសការងារប្រកបដោយវិជ្ជាជីវៈខ្ពស់កថាខណ្ឌទី2ការបែងចែកប្រភេទឯកសារនិងការបង្កើតរចនាសម្ព័ន្ធថតឯកសារ Folder Structure ជំនាញដំបូងបង្អស់និងជាគន្លឹះសំខាន់បំផុតគឺ
ការរៀបចំរចនាសម្ព័ន្ធថតឯកសារជាលំដាប់លំដោយតាមរយៈការបង្កើតថតថតឯកសារមេ parent folder រួចបែងចែកជាថតឯកសារ roll sub folder ទៅតាមប្រភេទការងារជាឧទាហរណ៍សម្រាប់ឯកសារ digital អ្នកគួរតែបង្កើតថតឯកសារមេធំដូចជាហេរ៉ានវត្ថុគម្រោងរដ្ឋបាលឬការសិក្សារួចទៅបង្កើតថតឯកសារនៅខាងក្នុងនៅតាមឆ្នាំឬទៅតាមមួសដៃគូសហការធ្វើបែបនេះបង្កើតជាផែនទីផ្លូវមួយដ៏ច្បាស់លាស់ដែលអនុញ្ញាតឲ្យអ្នកដឹងភ្លាមថាតើត្រូវដាក់ឯកសារដែលទើបតែទទួលបាននៅទៅក្នុងប្រអប់ណានឹងទៅចូលទៅរកវានៅកន្លែងណានៅពេលក្រោយកថាខណ្ឌ3កន្លឹះទី2គឺការដាក់ឈ្មោះ name ឯកសារឲ្យមានលក្ខណៈស្តង់ដារ naming convention ទោះបីជាមានរចនាសម្ព័ន្ធថតឯកសារល្អយ៉ាងណាក៏ដោយប្រសិនបើឈ្មោះឯកសារនីមួយត្រូវបានដាក់ដោយមានសណ្ដាប់ធ្នាប់ដូចជា document untitled ឬសេចក្តីព្រាងចុងក្រោយបំផុតនោះអ្នកនឹងនៅតែជួបការលំបាកក្នុងការស្វែងរកដដែលគន្លឹះទី2គឺការបង្កើតវិន័យដាក់ឈ្មោះឯកសារឲ្យមានទម្រង់ស្តង់ដារតែមួយដូចជាការប្រើប្រាស់រូបមន្តកាលបរិច្ឆេទនិងឆ្នាំថ្ងៃខែថ្ងៃឈ្មោះឯកសារចំនួន version ឧទាហរណ៍លេខ20260617របាយការណ៍ហិរញ្ញវត្ថុ V1 PDF ការដាក់បរិច្ឆេទបញ្ចាស់បែបនេះបញ្ច្រាស់បែបនេះជួយឲ្យកុំព្យូទ័ររៀបចំឯកសារតាមលំដាប់លំដោយពេលវេលាតាមហ្វាយប្រវត្តិនិងជួយឲ្យអ្នកអាចសម្គាល់ដឹងពីខ្លឹមសារខាងក្នុងឯកសារបានភ្លាមដោយមិនបាច់ចុចបាត់មើលកថាខណ្ឌទី4គន្លឹះទី3ការប្រើប្រាស់ប្រព័ន្ធទុតឯកសារលើ Cloud និងឧបករណ៍ទុតខាងក្រៅនៅក្នុងយុគសម័យ Digital ការពឹងផ្អែកតែទៅលើការរក្សាទុកឯកសារនៅក្នុងម៉ាស៊ីនកុំព្យូទ័រផ្ទាល់ខ្លួនគឺជាហានិភ័យដ៏ធំមួយត្រូវកុំព្យូទ័រអាចនឹងខូចប្លន់មេរោគឬបាត់បង់នៅពេលណាក៏បានគន្លឹះទី3គឺការទាញយកប្រយោជន៍ពីប្រព័ន្ធទុតិយន័យលើ Cloud ដូចជា Google Drive OneDrive ឬ Dropbox ដើម្បីរក្សាទុកឯកសារសំខាន់ដែលវាអនុញ្ញាតឲ្យអ្នកអាចចូលប្រើប្រាស់ឬធ្វើការងារបានពីគ្រប់ទីកន្លែងនិងគ្រប់ឧបករណ៍នៅបន្ថែមលើនេះសម្រាប់ឯកសារដែលមានទំហំធំឬមិនសូវយកមកប្រើប្រាស់ប្រចាំថ្ងៃអ្នកគួរតែប្រើប្រាស់ឧបករណ៍ទុតខាងក្រៅ internal hard drive ដើម្បីចម្លងទុកបម្រុង backup ទុកជាសុវត្ថិភាព
phê đòn cái thang khăn tì phèm cần lứ tì buồn vì đây này ca sầm át là lúc ai cực xa chắc chắc đại lên phờ để Lutheran và bọn tốt ai xa đòn o mùi tới ca thái toan mình ca sầm át chỉ bất chăm mình khó bị ca bó sầm át té sầm bay nụ lời ba mình đầu này tế viên nền bầu pinh tự đôi phía bởi nghe rồi ngay làm vinh non bê đỏ lầy cơn lữ tỷ buồn cứ ca bản cao tùm lo thư sầm nạ cam rư sầm át ai xa bất chăm sắp đáo rư bất chăm khai đòi lúc trao nữ ai cả xa trùm lon đại tuôn nia rư chọn nia ai xa priên cha cha đại lên paraka rư rư phíp miên bởi dạo sầm ráp ai cả xa đại hút sầm ái tay mình ăn lục bán chô tê bụ viết từ căn thôn ai cả xa đại mũ tha ăn chiều ai xa rồi xa tốt tạm bách cùng ôi vì một lâu lắm rừng khan đôi ca như bắt chụp bon đại nẹ cùng buôn tệ thư chỉ riêng rồi ngay cái thà khan tì bà mùi cái thà cần lứ tì phèm ca rẹ xa số vắt tì phép nâng ca bì bọn miên sầm ngắt pha security từ tâm nâng phép nhi số non ca phai rồi số vắt tì phép nâng ca sầm ngắt này ai cả xa cờ chiếc chầm nấc nô đo sầm khăn đại mình ăn mơ rùm lon bàn lai bị xe ai cả xa bẹ pon miên tòa luôn rư pon rồi miên hì ran vật thúc cần lư tì phèm cứ ca bì ai cả xa sầm khăn từng lúc đòi ca đã lấy cốt sầm ngắt passport protection rư ca per một người bánh chay sạch chô access control nó bê chay rùm lấy ai cả xa lơ hào chùm búa ai cả xa chỉ có đặc nam đại chia bọn miền sầm ngắt nè tơ chạ sao tốt non ai cả xa ban thầm thờ nên chi viên ca sạch xe lấy câu rư bọn miền rư bọn miền kẹ là nơi thuần này kia là lơ cực đa đại nhiên nâng bắt bọn rư tư nè đã tây mơ khừng cả thác khăn thi bằng bơ cơ đô chia cả thang khăn chân khỏi đại cứ nị giấy bị phó bạc bò vitamin này ca miên bạc bò rì trong ai sang ó trong bùa phật phiếp ca nhìa chia chân khỏi nó bê đầy nẹ bạn ai nụ quan cần lư tần prem khả lơ ni ban dàn chọp chuôn viên lần bằng cao chỉ ca lạc lâu đồ áo cha được non chỉ vật ca nhiên lần ca sạch xa rồi bỏ nè lần lên cho bật tên được ai rõm thôn top hay lòng lao rồi carbon bê về lia đỏ miên đầm lấy non ca rẹ xa ai non ca railroad ai cả xa tiệt hơi đại trùng nua một vinh ở phiếp ngập hiêm nâng tùm nô chất búa non ca bằng pinh phìa cách phật phiếp ca nhia rồi bỏ nẹ nâng ca lan của ấy có sầm quả hơi nẹ nâng tơ ban kê vai đầm lại thà bất cứ lất đại miên ca ri trong luôn bàn dần ó miên vị trí chỉ vẹn búa nâng của ấy tốt chất bằng phật lực non thà bàn anh vô tam sĩ đây sân thị than rồi bỏ ngông cứ sở mốt cari trong bọc bọn tốt ai xa ai cả xa ở nguyên rồi biếp rối mình men chỉ rươn mất man đại tình tiên nơi bật chay vị chiên bu nụ tê bật tai viết tình tiên nơi vị nấy nâng ca dơ chất tự đại bố non ca ở nụ quán bật trăm ngày tam ở dạ ca bánh chay bật phết riêng trong ra chân na sầm pon thọt ai cả xa đã
មួតាមតនដាប្រើប្រាស់ប្រព័ន្ធ Cloud ការសម្ងាត់ជាប្រចាំនិងការពារសុវត្ថិភាពអ្នកនឹងអាចកសាងបាននៅឡែនទុទិន្នន័យជាមួយដ៏រឹងមាំនិងងាយស្រួលរត់បំផុតទម្លាប់នៃការរៀបចំឯកសារល្អនេះគឺជាស្ពានចម្លងសំខាន់ជួយឲ្យអ្នកដើរទៅរកភាពជោគជ័យក្នុងអាជីពការងារនិងការសិក្សាដោយរលូនយោងតាមអនុសាសន៍សំខាន់របស់ខ្ញុំសម្រាប់ការយកទៅអនុវត្តមាន5ចំណុចកុំដាក់ឯកសាររាយប៉ាយលើ desktop លើកុំព្យូទ័រគួរតែរក្សាទុកឲ្យស្អាតបានបំផុតជៀសវាងការទុកឯកសារចោលការគូរឯកសារចោលនៅលើនោះចូលរៀបចំពួកវាចូលទៅក្នុងថតឯកសារដែលត្រូវតាក់គ្នាភ្លាមក្រោយពេលទាញយក download 2អនុវត្តគោលការណ៍ដាក់ភ្លាមរាល់ពេលបង្កើតឬទទួលបានឯកសារថ្មីជួយចំណាយពេលត្រឹមតែ5វិនាទីដើម្បីដាក់ឈ្មោះឲ្យបានត្រឹមត្រូវនិងអូសវាចូលទៅក្នុងថតឯកសាររនដែលត្រូវគ្នាជាការទុកចោលចាំរៀបចំពេលក្រោយ3កំណត់ពេលសម្អាតប្រចាំសប្តាហ៍ជ្រើសរើសយកថ្ងៃសុក្រនាពេលរសៀលប្រហែល15នាទីមុនពេលចេញធ្វើការដើម្បីលុបឯកសារដែលចេញដែលលែងប្រើប្រាស់និងសម្អាតប្រអប់ Recycle Bin ឬ Trash ឲ្យបានស្អាតចម្លងទុកបំរុងដោយស្វ័យប្រវត្តិអូតូសានបើកមុខងាររក្សាទុកនិងចម្លងឯកសារទៅកាន់ Cloud ដោយស្វ័យប្រវត្តិនៅរាល់ថតឯកសារការងារសំខាន់ដើម្បីការពារការភ្លេចភ្លាំងនិងការបាត់បង់ទិន្នន័យ5សម្រាប់ឯកសារក្រដាស Physical File ប្រើប្រាស់ថតឯកសារដដែលមានពណ៌ខុសគ្នា Color coding នៅទៅតាមប្រភេទការងារនិងបិទផ្លាកឈ្មោះ Labeling នៅលើថតឯកសារនីមួយឲ្យបានច្បាស់លាស់ដើម្បីងាយស្រួលទាញយកប្រើប្រាស់ឥឡូវការនិយាយសម្រាប់ពន្យល់នៅអត្ថបទរបស់ខ្ញុំធ្វើបានបញ្ចប់ហើយសូមបងប្អូនមេត្តាស្ដាប់ដោយយកចិត្តទុកដាក់និងសូមអធ្យាស្រ័យខន្តីអភ័យទោសម្ដងទៀតនៅបញ្ហាសំឡេងរបស់ខ្ញុំដែលវាមិនដែលនិយាយអត់សូវច្បាស់និងការនិយាយយើងជាដើមសូមបងប្អូនកុំប្រកាន់ទោសបីអីមុននឹងបញ្ចប់ខ្ញុំសូមឲ្យអ្នកបើយល់ថាអត្ថបទនេះល្អសូមជួយ comment នៅក្រោមវីដេអូខ្ញុំនឹងរីករាយចែករំលែកជូនហើយនឹងខ្ញុំបានដាក់ link WordPress website account website របស់ខ្ញុំនៅក្នុង comment សូមអ្នកចូល like page ខ្ញុំម្នាក់មួយផងសូមអរគុណសូមជម្រាបលា